កម្ពុជាបាននាំចេញផ្លែចេកអំបូងលឿងមានបរិមាណសរុបជិត40ម៉ឺនតោនកើនឡើងប្រមាណជិត31%ដោយនាំចេញទៅកាន់ទីផ្សារសំខាន់ៗចំនួន4និងរំពឹងថាផលិតផលនេះនឹងនាំចេញទៅកាន់ទីផ្សារថ្មីៗបន្ថែមទៀតដូចជាកូរ៉េនិងទីផ្សារអឺរ៉ុបជាដើមយោងតាមប្រព័ន្ធទិន្នន័យគ្រឹះភូតគាមអនាម័យជាតិបានឲ្យដឹងថានៅក្នុងរយៈពេល11ខែឆ្នាំ2021នេះក្នុងនោះសម្រាប់ការនាំចេញផ្លែចេកស្រស់បាននាំចេញមានចំនួនជិត40ម៉ឺនតោនកើនឡើងប្រមាណជាង 31% ដោយបាននាំចេញទៅកាន់ទីផ្សារធំៗចំនួន4រួមមានការនាំចេញទៅកាន់ប្រទេសចិនមានចំនួនជិត35ម៉ឺនតោនប្រទេសវៀតណាមជាង45,000តោនជប៉ុនជាង533តោននិងទៅប្រទេសសិង្ហបុរីមានចំនួនជាង480តោនតាក់ទងនឹងទីផ្សារនាំចេញនេះលោកអញ្ញាហ៊ុនឡាក់នាយកក្រុមហ៊ុន Longmed Agriculture ដែលវិនិយោគលើចំការចេកនៅខេត្តកំពតបានឲ្យដឹងថាចេកអំបូងលឿងគឺជាដំណាំវិលជុំមិនប្រកាន់រដូវអាចធ្វើឲ្យយើងទទួលបានផលនិងនាំចេញជាបន្តបន្ទាប់ក្នុងនោះក្រៅពីការនាំចេញទៅកាន់ទីផ្សារខាងលើយើងរំពឹងថាផ្លែចេករបស់កម្ពុជានឹងអាចនាំចេញទៅកាន់ទីផ្សារកូរ៉េបន្ថែមទៀតបន្ទាប់ពីកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីកម្ពុជាកូរ៉េចូលជាធរមានចំណែកការនាំចេញទៅកាន់ទីផ្សារអឺរ៉ុបវិញបច្ចុប្បន្នទីផ្សារចេកស្រស់របស់កម្ពុជាបានកំពុងនាំចេញសាកល្បងទៅកាន់ប្រទេសអាល្លឺម៉ង់និងរុស្ស៊ីដោយទៅពេលអនាគតយើងរំពឹងថានឹងទទួលបានទីផ្សារថ្មីៗបន្ថែមទៀតសម្រាប់ការនាំចេករបស់កម្ពុជាសូមបញ្ជាក់ថានៅក្នុងរយៈពេល11ខែឆ្នាំ2021នេះការនាំចេញផលិតផលទៅកាន់ក្រៅប្រទេសមានបរិមាណសរុបជាង7លានតោនទៅកាន់ទិសដៅ68ប្រទេសបានកើនឡើងជាង 3.4 លានតោនស្មើជាង 87% បើធៀបនឹងរយៈពេលដូចគ្នាទៅឆ្នាំ2020ក្នុងនោះបើតាមការប៉ាន់ស្មានតម្លៃនៃការនាំចេញវិញដោយមិនរាប់បញ្ចូលនៅផលិតផលជលផលិតផលសត្វនិងព្រៃឈើហើយនិងកៅស៊ូជាដើមមានទំហំទឹកប្រាក់ប្រមាណជាង $4,435 លានអាមេរិកខណៈការនាំចេញអង្ករមានចំនួនជាង$454 លានអាមេរិកការនាំចេញស្រូវមានចំនួនជាង$546 លាននិងការនាំចេញកសិផលក្រៅពីស្រូវអង្ករមានចំនួនជាង$3,000 លានផងដែរ